Hello សួស្តីពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងគ្នាតោះថ្ងៃនេះខ្ញុំសូមធ្វើការ review ធ្វើបទបង្ហាញតាក់ទងជាមួយនឹង stock ថ្មីនិង promotion ពិសេសជាមួយនឹងប្រភេទកង់4អគ្គិសនីទើបតែចូល stock ថ្មីទាំង3 model ចឹងថ្ងៃនេះខ្ញុំលើកយកទាំង3 model មកធ្វើការ review តែម្ដងតាក់ទងជាមួយ model ទី1គឺជាប្រភេទ model mini bus ដែលយើងហៅកាត់បាត់ថាប្រភេទ cute មុខដំរីបងប្អូនគ្នាប្រើប្រាស់ជាមួយនឹងកម្លាំងម៉ូទ័រធំរហូតដល់1500វ៉ាត់កម្លាំងអាគុយ60វ៉ុលនិង32អាំពែដែលបងសាប់មួយពេញអាចប្រើប្រាស់ចន្លោះពី50ទៅ60គីឡូបានចឹងហើយចំពោះបងដែលកំពុងតែស្វែងរកនៅប្រភេទ កូឡានអគ្គិសនីដែលបែប cute គឺបែបនេះមានកៅអីរហូតដល់4មានទាំងប្រព័ន្ធខ្សែក្រវ៉ាត់ការពារបាទមាន space ធំទូលាយល្អដែលប្រវែងទទឹងវារហូតដល់1ម៉ែត្រគត់និងបណ្ដោយរហូតដល់2ម៉ែត្រ2បងប្អូនគ្នាអញ្ចឹងសម្រាប់បងប្អូនស្រីៗដែលកំពុងតែស្វែងរកនៅប្រភេទឡាន mini bus បែប cute cute ជូនកូនទៅសាលារៀនទិញប្រើប្រាស់ជាមធ្យោបាយធ្វើដំណើរផ្សេងៗបើតាមបណ្ដារមណីយដ្ឋានឬក៏ resort ផ្សេងៗអីគេអាចឆ្លងយក model នេះបានដែលយើងកំពុងតែបើក promotion ពិសេសផងដែរដែលតម្លៃពេញ2500ដុល្លារបងបងធ្វើការបញ្ជាទិញនេះមានការបញ្ចុះតម្លៃពិសេសជូននៅសល់ត្រឹមតែ2200ដុល្លារតែប៉ុណ្ណោះបញ្ចុះជូន300ដុល្លារភ្លាមៗទៅតងជាមួយនឹង model នេះគឺមានកៅអីរហូតដល់14នឹងយើងរៀបជូនអញ្ចឹងផ្នែកខាងមុខដាក់បាន2ផ្នែកខាងក្រោយដាក់បាន2ហើយគឺខាងក្រោយនេះគឺធំទូលាយល្អមែនទែនងាយស្រួលក្នុងការដាក់អីវ៉ាន់បាទមិនថាបងបងប្រើប្រាស់តាមបណ្ដា resort រមណីយដ្ឋានផ្សេងៗឬក៏ដឹកខូចជូនកូនទៅសាលានេះអាចឆ្លាញ់ model នេះបានបងទៀតគឺស្អាតមែនទែនទៅតងជាមួយប្រភេទដំរីOK តោះឥឡូវចូលដល់ model ទី2គឺជាប្រភេទទើបតែចូលស្តុកថ្មីដូចគ្នាដែរប្រភេទកង្កែបរបស់គ្នាតើតងជាមួយកង្កែបនេះក៏មានតម្លៃ promotion ពិសេសផងដែរដែលតម្លៃពេញ2200ដុល្លារមកធ្វើការបញ្ជាទិញនេះមានការបញ្ចុះតម្លៃជូន400ដុល្លារភ្លាមៗនៅសល់ត្រឹមតែ1800ដុល្លារតែប៉ុណ្ណោះហើយតើតងជាមួយកង្កែបនេះដូចគ្នាបងប្អូនគ្នាប្រើប្រាស់ជាមួយនឹងកម្លាំងម៉ូទ័រដុំធំដូចគ្នា1800វ៉ាត់កម្លាំងអាគុយ60វ៉ុលនិង32អាំពែដូចគ្នាពី model នេះគឺយើងប្រើប្រាស់ជាមួយនឹងកម្លាំងអាគុយធំដូចគ្នាប៉ុន្តែលក្ខណៈពិសេសរបស់កង្កែប OK តោះកាមេរ៉ាចូលទៀតតិចមកតាមមកខាងនេះគេបងប្អូនអញ្ចឹងកង្កែបគឺយើងប្រើប្រាស់ជាមួយនឹងប្រភេទមិនមែនចង្កូតឡានទេបងប្អូនចង្កូតដៃហ្គាអញ្ចេះបាទដៃហ្គាបែបនេះអញ្ចឹងងាយស្រួលប្រើប្រាស់មែនទែនសម្រាប់បងបងស្រីៗឬក៏បងបងខ្លះគាត់ទិញទៅសម្រាប់កូនគាត់អាយុត្រឹម10ឆ្នាំជាងអីគាត់ឲ្យជិះលេងនៅក្នុងបុរីឬក៏អីអញ្ចឹងណាគាត់ថាកូនគាត់គិតថាកូនអត់ចេះប្រើជាមួយនឹងចង្កូតឡានចង់បានប្រភេទជាមួយនឹងហ្គានៅដៃ OK អាច select model កង្កែបនេះបានគឺលក្ខណៈពិសេសរបស់វាគឺយើងធ្វើខុសពីប្រភេទដំរីបងគ្នាហើយតទៅជាមួយពូកគឺជាប្រភេទពូកជាប់ហើយយើងមានជាប្រភេទខ្សែក្រវ៉ាត់ការពារដូចគ្នាផងដែរតទៅជាមួយនឹងការទ្រទម្ងន់ទ្រទម្ងន់បានរហូតដល់450គីឡូអាគុយដូចគ្នាម៉ូទ័រដូចគ្នាហើយតម្លៃគ្នាដែរបងគ្នារៀបចាក់ជូនអញ្ចឹងតម្លៃពិសេសតែម្ដង model កង្កែបនេះនៅសល់ត្រឹមតែ1800ដុល្លារទេមាន5គ្រឿងក្នុង stock របស់គ្នាយើង free ដឹកជញ្ជូនសម្រាប់បងក្រុងភ្នំពេញហើយបើសិនជាបងតនេបងអាចជិះមកទីតាំងហាងតបានគឺការតេស្តសាកល្បងចង់ដឹងថាគុណភាពល្អបាទកម្លាំងម៉ូទ័រស្ទុះខ្លាំង OK អាចមកតេស្តដល់ទីតាំងហាងបានបងប្អូនទាំងអស់គ្នាមកមើលធ្វើការតេស្តសាកល្បងទៅឆ្លាញ់មកណាយកមកពិនិត្យបានឲ្យបានយើងមានច្រើនក្នុង stock តែម្ដងអត់ពិបាកក្នុងការរងចាំទេ OK តោះចូលដល់ model ទី3គឺជាប្រភេទ model mini bus ដូចគ្នាប៉ុន្តែប្រភេទចង្កូតរថយន្តហើយអានេះយើងមាន promotion ពិសេសផងដែរបងប្អូនគ្នាតម្លៃពេញ1650បងបងធ្វើការបញ្ជាទិញនេះមានការបញ្ចុះតម្លៃនៅសល់ត្រឹមតែ1450ដុល្លារតែប៉ុណ្ណោះបញ្ចុះតម្លៃជូន200ដុល្លារតែម្ដង mini bus នេះគឺជាប្រភេទ mini bus size L ដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ូទ័រ1200វ៉ាត់កម្លាំងអាគុយ60វ៉ុលនិង20អាំពែអញ្ចឹងមានន័យថាប្រភេទពី model នេះគឺប្រើ32អាំពែសម្រាប់ model នេះគឺយើងប្រើតែ20អាំពែទេអញ្ចឹងសម្រាប់បងបងដែលគាត់ប្រើសំតែក្នុងបរិយបរិវេណចិត្តចិត្តជូនកូនទៅសាលារៀនឬក៏ប្រើប្រាស់ក្នុងរមណីយដ្ឋាន resort ផ្សេងៗដែលប្រើប្រាស់ត្រឹមចង់បានថាត្រឹមល្មមកោះសមរម្យប្រើអញ្ចឹងព្រោះនេះសាកមកពេញបងអាចប្រើប្រាស់ចន្លោះពី40ទៅ50គីឡូសម្រាប់ model ធំនេះគឺអាចចន្លោះពី50ទៅ60គីឡូអញ្ចឹងណាតែតទៅជាមួយនឹងគីឡូវាខុសគ្នាទីគួយទៀតមកគ្នាប៉ុន្តែបើសិនជាបងគិតថាបងចង់សំមកចិត្តបងគិតថាអូបងស្រឡាញ់ធ្វើរូបរាងធម្មតាបែបនេះសាមញ្ញសាមញ្ញបែបនេះ OK អាច select model នេះបានគឺយើងមានតម្លៃពិសេសតែម្ដងនៅសល់ត្រឹមតែ1450ទេ model នេះមានទាំងកាមេរ៉ាអាយ៉ែថយក្រោយបាទមានទាំង speaker Bluetooth និយាយរួម option មានមួយកប់តែម្ដងលេខអាយ៉ែទៅមុខលឿនមាន3លេខបាទមានផ្លិតទឹកមានអីការពារសម្រាប់ក្នុងរដូវភ្លៀងអញ្ចឹងហើយបើសិនជាបងចង់ដេជាមួយតង់ក៏បានបន្ថែមទៀតដែរបងប្អូនអញ្ចឹងចំណេញមែនទែនបងប្អូនក្នុង promotion នេះគឺយើងបើកពីថ្ងៃនេះរហូតដល់ចុងខែបើសិនជាបងចាប់អារម្មណ៍បងគិតថាបងរវល់អត់បានមកដល់ទីតាំងហាងត OK បងអាច comment ក្រោមវីដេអូឬក៏chat ចូល page ដើម្បីសួរព័ត៌មានលម្អិតក្រុមការងារនឹងឆ្លើយតបជូនបងបញ្ជាក់ពីព័ត៌មាន function option នីមួយៗអញ្ចឹង OK បងប្អូនអាចដាក់កំងបានហើយវ៉ាន់ដល់ផ្ទះចាំជួយកាត់ផ្ទាល់ប្រាក់ OK អរគុណច្រើនជម្រាបលាអតិថិជនទីសាំងគ្នាថ្ងៃនេះខ្ញុំធ្វើបទបង្ហាញទៅបី model នេះទេដើម្បីចង់បង្ហាញពី stock ថ្មីដែលទើបបញ្ចូលនិង promotion ពិសេសសម្រាប់បងប្អូនដែរ OK bye bye.